សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបកាត់ meat tapper ឲ្យអ្នកនរគ្នាមើលតោះអញ្ចឹងមកមើលពីរបៀបកាត់របស់ខ្ញុំអ្នកនរគ្នាជំហានដំបូងមុននឹងឡើងម៉ូតសក់ meat tapper នេះបងប្អូនប្រើពុម្ពលេខ2បងប្អូនប្រើពុម្ពលេខ2បានមើលទៅជើងសក់បានស្អាតបន្ទាប់ពីយើងប្រើពុម្ពលេខ2ហើយបងប្អូនតម្លាក់មកប្រើលេខ1កន្លះវិញមកបងប្អូនពាក់ពុម្ពលេខ1កន្លះហើយបងប្អូនធ្វើការឈូសរំលែងសក់ឲ្យស្អាតម៉ត់ស្អាតមកហើយតមកយើងប្រើ 0.5 របស់ motor 10ខ្ញុំកំពុងធ្វើឲ្យបងប្អូនមើលហ្នឹងយើងរំលែងកន្លែងសៀតការដែលខ្ញុំកំពុងជួយបងប្អូនមើលហ្នឹងតមកទៀតយើងកំណត់ line ដែលយើងត្រូវយកបាទយើងត្រូវកំណត់ line យើងត្រូវយកសប៉ុណ្ណាយើងបិទមុខ00មកកន្លែងហ្នឹងបន្ទាប់ពីយើងបិទ0ហើយយើងបើកមុខលេខ4មក 0.4 បើក 0.4 កំណត់ line ទៅលើមកប៉ុណ្ណឹងម្រាមដៃទៀតបន្ទាប់ពីកំណត់ line 0.4 តពីប៉ុណ្ណឹងម្រាមដៃហើយបងប្អូនពាក់ពុម្ព 0.5 របស់ motor asset ហ្នឹងទៅហើយធ្វើការរំលែងតពី 0.4 ហ្នឹងត0.4ខ្ញុំពាក់ពុម្ព 0.5 រំលែងតពី 0.4 អញ្ចឹងណាយើងបដិញម្ដងមីលីម៉ែត្រហ្នឹងទៅតទៅយើងបដិញចប់បាទហើយក៏បានសក់ប៉ុណ្ណេះបងប្អូនកំពុងឃើញហ្នឹងបាទហើយតមកទៀតយើងក៏ធ្វើការច្រឹបជើងសក់ជើងអីឲ្យស្អាតមកនៅពេលដែលយើងកំណត់ឡានហ្នឹងច្រឹបជើងសក់យើងទុកជើងសក់ប្អូសខាងមុខហ្នឹងឲ្យវែងមកក្រោមមកបើមិនយើងអត់ទុកវែងមកក្រោមទេវាក្បត់កន្លែងហ្នឹងបងប្អូនគង់ឃើញខ្ញុំចោកហ្នឹងបាទហើយប្អូសវែងប្អូសវាវែងមកក្រោមមកកុំឲ្យវាក្បត់ណាយើងរំលែងតាក្បែរលកជាបន្តិចទៅបានហើយមើលទៅវាស្អាតនេះបងប្អូនកំឃើញទៅឲ្យវែងមកចឹងមកហើយតមកទៀតបងប្អូនលេងតាពេលលើកជានឹងតិចទៅឃើញវាមានថ្នេរវែងចុះក្រោមចឹងនៅពេលដែលយើងកំណត់ជើងសក់ហ្នឹងហើយយើងលេងជើងសក់ហ្នឹងឲ្យស្អាតមកឲ្យវាមានបដិញគ្នាឲ្យខ្លាចជាមីតហើយតមកទៀតយើងក៏សេរីជើងសក់មកចំហៀងសិនបាទយើងអត់ទាន់ឆាប់តែហ្មងទេបាទយើងទៅ fade ពីក្រោយសិននៅពេលដែលយើងបានស្អាតមកចំហៀងអញ្ចឹងណាមុនទៅក្រោយហ្នឹងគឺយើងសេរីជើងសក់ជើងអីខាងចំហៀងតិចហ្នឹងឲ្យស្អាតសិនមកបាទយើងមកឲ្យ clean សិនមកឲ្យ clean ស្អាតដោយបងប្អូនកំពុងតែឃើញចំហៀងសក់នេះអញ្ចឹងណាបាទហ្នឹងហើយបងប្អូនទស្សនាវីដេអូមកដល់ចំណុចនេះហើយបងប្អូនកុំភ្លេចជួយចុច subscribe channel YouTube ឬក៏ចុច follow ចុចតាមដានជួយ Facebook TikTok ឲ្យខ្ញុំម្នាក់មួយផងណាដើម្បីឲ្យខ្ញុំមានគេហៅថាការចែកម្លែកបាទមានកម្លាំងចិត្តในការចែកម្លែកជូនបងប្អូនមើលអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់នៃការចែកម្លែករបស់ខ្ញុំកុំភ្លេចជួយ subscribe ចុច follow ចុចតាមដានឲ្យខ្ញុំម្នាក់មួយផងបាទអរគុណច្រើនតោះអញ្ចឹងតមកកន្លែងនេះទៀតកន្លែងនេះបន្ទាប់ពីដែលខ្ញុំបិទមុខ00ហើយខ្ញុំតម្លាក់ 0.4 បាទបន្ទាប់ពីតម្លាក់ 0.4 មកក៏ខ្ញុំតឡើង 0.2 ខ្ញុំលេងកណ្ដាលហ្នឹងឲ្យវា smooth ណាហើយតមកទៀតខ្ញុំពាក់ 0.5 របស់ motor ខ្មៅនេះបាទអំ10ហ្នឹងគឺម្លេងវាឲ្យស្អាតបាទម្លេងវាបដិញវាម្ដងតិចបាទកាហ្វេឬក៏ត្រូវព្យាយាម fade តិចចិត្តត្រជាក់យកចិត្តទុកដាក់ធ្វើមួយបាទស្អាតហើយបន្តមកដល់យើងមើលទៅកន្លែងណាខ្វះទាស់ចន្លោះក្នុងណាយើងក៏បន្ថែមកន្លែងហ្នឹងទៀតទៅបាទហើយខ្ញុំគិតថាវាខ្វះចន្លោះបន្តិចគឺយើងបន្ថែមកន្លែងហ្នឹងអញ្ចឹងណាសក់ពីក្រោយនេះអត់ខុសគ្នាពីចំហៀងបងប្អូនគឺដូចគ្នាទី1យើងកំណត់00តមក 0.4 ហើយតមកទៀតយើង 0.2 តមកទៀតគឺ 0.5 motor ខ្មៅតមកទៀតសិត 0.5 បាទប៉ុណ្ណឹងមកគឺចប់ហើយកន្លែងនេះគឺខ្ញុំច្រឹបជើងសក់យកមកស្អាតហ្មងបាទយកមកនេះហ្មងយើងទុកជើងសក់ខ្មៅប៉ុណ្ណឹងហើយដល់មកយើងអត់ edit គេហៅថាអត់ edit ទេវីដេអូនេះគឺយើងថតមិនគឺយើងផុសអញ្ចឹងតែម្ដងយើងអត់មានការ edit អីវាឃើញខ្មៅសក់ស្អីស្អាតអីទេអត់ទេធម្មតាសក់បើយើង edit បន្ថែមទៀតឲ្យកាន់តែស្អាតជាងនឹងអញ្ចឹងណាតែយើងអត់ទេហើយប្រភេទសក់ប៉ុណ្នេះគឺយើងមិនឃើញកាត់តិចអញ្ចឹងស្អាតទេណាអត់ទេបាទគឺយើងព្យាយាមការកាត់ណាហើយសម្រាប់ម៉ូតសក់នេះគឺខ្ញុំបានកាត់ពីលើប្រហែលជាបងប្អូននេះបាទគឺខ្ញុំកាត់ហើយបាទសម្រាប់ mid tapper fade អាទុកសក់បាសពីក្រោយហ្នឹងបាទអានេះបើសិនជាយើងចាប់ម៉ូតអីបន្ថែមទៀតអាចនឹង professional អញ្ចឹងណាបើតែយើងអត់ទេគឺធម្មតាហើយ